អឺថ្ងៃនេះថ្ងៃ23ត្រូវថ្ងៃអាទិត្យបងប្អូនចិត្ត Thanksgiving ឯនេះចិត្ត Thanksgiving ឯអាទូរហ្វូននេះបានចេះអស់បាររីឡើយបងប្អូនមកជប់មួយយើងញ៉ាំថាទៀតវាយកំពេចកំប៉ុកឲ្យយកវាយដល់កំបោដំបូលក៏ដំបូលខ្ពស់ខ្ពស់ដំបូលដែលកប់ពពកព្រោះខ្ញុំបានទៅជួបជាមួយដំបូលកប់ពពកនៅប្រទេសកម្ពុជារួចហើយអញ្ចឹងមានន័យថាខ្ញុំអស់ចិត្តហើយខ្ញុំចង់ សំពងម្ដងពីដើមឡើយបងប្អូនឃើញឯងខ្ញុំមិនដែលចេញក្នុង live Facebook ឯណានិយាយសំពងហ៊ុនសែនឬសំពងតក្រូលហ៊ុននេះឥឡូវលេងមកអស់ដៃហ่ะហើយទម្លាក់ចោលអ្នកកប៉ិកកប៉ុបវាអត់បានកាយទេព្រោះយើងចូលដល់កំពូលលើហើយយើងមានទាំងរូបថតយើងបានទៅជួបអញ្ចឹងវាភាពអ្វីដែលការពិតហ្នឹងយើងដឹងអស់ហើយយើងចូលក្នុងរូងហើយអញ្ចឹងយើងក៏គេកំតិចយើងមុនអញ្ចឹងយើងក៏កំតិចគេតាមក្រោយ ប៉ុន្តែมันប្រើពាក្យអសរោះណាណាទេចំពោះហ៊ុនសែននោះហ្នឹងហើយបើខ្ញុំចង់ចែករំលែកហ្នឹងហើយ OK អញ្ចឹងជាដំបូងនេះខ្ញុំចង់និយាយពីអញ្ចឹងបងប្អូនចូលមកសម្រាប់ដូចតទៅខ្ញុំជាមនុស្សមួយដែលអត់ដែរចូលចាញ់ណាឯងបងប្អូនអត់ដែរចូលចាញ់អ្នកណាទេហើយខ្ញុំក៏មិនដែលទៅរករឿងអ្នកណាមុនដែរបងប្អូនខ្ញុំមិនដែលទេខ្ញុំមិនដែលទេ បើគេមិនរករឿងមុនបើគេមិនប្រមាថមិនជេរខ្ញុំមុនខ្ញុំក៏មិនទៅហ៊ានទៅប៉ះពាល់គេដែរហើយរយបើខ្ញុំវាយគាត់មុនអានេះខ្ញុំវាយព្រោះខ្ញុំជាខ្មែរមិនមែនឈាមខាប់ជាងទឹកទេពួកឈាមគាត់ឆាប់ជាងទឹកគាត់ភូតកុហកខ្ញុំគាត់ថាឈាមខាប់ជាងទឹកខ្ញុំស្មានតែឈាមខ្មែរហ្នឹងឆាប់ជាងខាប់ជាងទឹកអញ្ចឹងពីថ្ងៃហ្នឹងទៅខ្ញុំទម្លាក់ចោលពួកឆ្កែឆ្មាមួយសេនមួយសេនបាត់សង្គមអង្គុយជេរប្រមាថគេដើម្បីលុយដើម្បីក្រពះដើម្បីបាយបីពេលខ្ញុំទម្លាក់ចោលទាំងអស់ខ្ញុំអត់តបតទេហ្នឹងហើយព្រោះអ្នកណាជេរប្រមាថខ្ញុំមិនក្រែខ្ញុំអត់តបតទេឥឡូវខ្ញុំចង់មកនិយាយហ៊ុនសែនហ៊ុនសែនខ្ញុំស្អប់ហ៊ុនសែនឯងនិងត្រកូលហ៊ុនសែនឯងខ្ញុំស្អប់ខ្លាំងណាស់មុនដំបូងឡើយខ្ញុំស្អប់មីស៊ីណាតជាប្អូនរបស់ហ៊ុនសែនឥឡូវខ្ញុំស្បប់ខ្ញុំស្បប់ខ្ញុំស្អប់ហ៊ុនសែនស្មើនឹងមីស៊ីណាតមីកញ្ជ្រោងមីស៊ីណាតមីចិត្តអប្រ័យមីក្របីញីមីក្របីញីមីក្របីខ្មៅហ្នឹងហើយអញ្ចឹងវាសប្ថ្ងៃកំពុងតែជួលគេឲ្យព្រុសជេរខ្ញុំអញប្រាប់មីស៊ីណាតអញអត់ឈឺក្បាលជាមួយកូនឆ្កែរបស់ថ្ងៃរាល់រាល់គ្នាដែលខំព្រុសដណ្ដើមឆ្អឹងគ្នាស៊ីទេអញអត់មានយកចិត្តទុកដាក់ទេអញ្ចឹងអញជប់សម្ពងថ្ងៃហើយអត់មានរឿងអីទេព្រោះថ្ងៃអញក៏តបេចោលអញចង់ចូលពិធានបတ်សម្ពងបងថ្ងៃតែម្ដងហ៊ុនសែនហ៊ុនសែនជាឆ្កែកញ្ចាស់របស់យួនមិនហ៊ុនសែនហ៊ុនសែនដើរធ្វើនយោបាយយូរយូរទៅគេថាល្បិចកលណាតម្រេះជីកឯងឥឡូវហ៊ុនសែនស្លន់ស្លោហើយយុគ9ហ៊ុនសែនឥឡូវភ័យហ៎ហ៊ុនសែនធ្វើនយោបាយយូរយូរទៅចូលតាក់កខ្លួនឯងឥឡូវហ៊ុនសែនធ្លាប់យកប្រទេសសៀមទាំងមូលជាឈ្នួនជាកន្លែងដោះដូររបស់គណៈបកប្រឆាំង OK ងើបមួយវាយមួយងើបមួយវាយមួយហ៊ុនសែនធ្លាប់បោកសៀមពីរឿងនយោបាយឥឡូវហ៊ុនសែនគិតយ៉ាងម៉េចជាមួយសៀមហ៊ុនសែនចេញល្បិចកលហ៊ុនសែនចង់យកជំរកប្រទេសសៀមទាំងមូលជាជំរកពួកបកពួកគណៈបកប្រឆាំងហើយប្រើសៀម ឲ្យគៀបសង្កត់ចាប់ចងបញ្ជូនទៅឲ្យហ៊ុនសែនហ៊ុនសែនស៊ីសំណូកសូកប៉ាន់ហ៊ុនសែនមានអ្វីជាផុសតាងខ្ញុំជឿថាមានផុសតាងច្រើនសំលេងហ៊ុនសែនធ្លាប់ឲ្យចាប់សម្លាប់ធ្វើបាបអ្នកណាគឺខ្ញុំដឹងថាសៀមទីមានទាំងអស់បងប្អូនឥឡូវហ៊ុនសែនតម្រេះជីកកឯងហ្នឹងហើយហ៊ុនសែនជាមនុស្សពីល កាន់ប្រទេសយូរយូរ40ប្រាយឆ្នាំយូរយូរអត់មានបង្កើតបង្កផលអ្វីនៅក្នុងប្រទេសឲ្យប្រជាជនចំណាកស្រុករត់ក្រៅប្រទេសធ្វើការហ៊ុនសែនកាន់យូរយូរ ត្រកូលហ៊ុនសែនវល់លៀនវល់កោតទៅជាមានអំណាចលុយវល់លៀនពាន់ okay អត់មានគិតពីជាតិប្រទេសខ្មែរទាំងមូលហ៊ុនសែនកាន់កាប់អត់មានបង្កបង្កើតកងទ័ពកំភ្លើងទាហាន ទីតាំងចម្រោកជាបន្ទាយរបស់ទាហាន zero nothing ការចម្ពាក់គេវល់កោតវល់លៀនវល់កោតហ៊ុនសែនខ្ចីបំណុលគេមកបង្បង្កើននៅអំណាចជាជាន់ហ្នឹងហើយហើយហ៊ុនសែនមានអាយ៉ងនៅក្រោមក្រោមអាយ៉ងនៅប្រទេសកម្ពុជាធំធំដៃដល់ក៏មានអាយ៉ងនៅប្រទេសក្រៅមាត់ស្អុយស្អុយហ៊ុនសែនមានឆ្កែនៅក្រៅប្រទេសខំព្រុសដណ្ដើមឆ្អឹងស៊ីមួយដុំពីរដុំបីខ្មែរគ្នាឯងឥឡូវហ៊ុនសែនទទួលបាបខ្ញុំស្អប់ហ៊ុនសែនហ៊ុនសែនត្រូវតែផុតពូជហ៊ុនសែនត្រូវតែរលាយក្នុងយុគ9ហ៊ុនសែនត្រូវតែរលាយតកូលហ៊ុននឹងតែម្ដងខ្ញុំមិនគ្រប់គ្រងខ្ញុំស្អប់ហ៊ុនសែននៅពេលដែលខ្ញុំទៅដល់ហេតុអ្វីបានខ្ញុំត្រឡប់មកវិញខ្ញុំសំពងហ៊ុនសែន100 100ព្រោះខ្ញុំបានទៅដល់អ្នកឯងហើយបានស្គាល់ពីសន្តានចិត្តរបស់អ្នកឯងដ៏ខ្មៅងងឹតអ្នកឯងបោកខ្មែរគ្រប់រូបទាំងអស់អ្នកឯងយកលុយដុល្លារទៅញាត់កឡោតតែយីចន្ទានេះសំណាងដោយហ៊ុនសែនមិនបានយកលុយមកញាត់កឡោតខ្ញុំទេបើសិនជាហ៊ុនសែនយកលុយមកលាត់ញាត់កឡោតខ្ញុំច្បាស់ជាខ្ញុំស្លាក់លុយនឹងដែរហើយខ្ញុំនិយាយមិនចេញទេហ៊ុនសែនត្រូវដឹងហ៊ុនសែនក្បត់ជាតិហ៊ុនសែនស្លន់ស្លោហ៊ុនសែនត្រូវរលាយហ៊ុនសែនត្រូវរលាយហ៊ុនត្រកូលហ៊ុននឹងតែស្រុងបងប្អូនខ្ញុំចង់ឲ្យតែសៀមកំតិចហ៊ុនសែនទេអញ្ចឹងខ្ញុំសូមឲ្យទេវតារូបអ្នកតាណានៅឯណាទីណាក៏ដោយសូមឲ្យកំតិចអើកំតិចត្រកូលហ៊ុននឹងឲ្យរលាយសូន្យដើម្បីដូររបបថ្មីសូមឲ្យសៀមធ្វើអ្វីអ្វីបានសម្រេចដូចចិត្តប្រាថ្នាខ្ញុំចង់ជម្រាបដល់បងប្អូនយើងប៉ុណ្ណឹងឥឡូវខ្ញុំចង់ចាក់ឲ្យស្ដាប់បន្តបន្តបន្តិចដើម្បីខ្ញុំចូលក្នុងសាច់រឿងតែម្ដងមិញខ្ញុំដាក់តំនីនេះឯងឥឡូវខ្ញុំសូមចាក់បន្តបន្ត ខ្ញុំដូចជាឆ្ងល់ពូសត្វលលោកដល់ហើយបងប្អូនមករយៈនេះគេចេញមកជំទាគេចេញមកពូនិយាយអំពីរឿងអឺរៀបចំពីអង្គរៀបចំឯកសារទៅតុលាការ ICCJ ប្រមូលផែនទីប្រមូលភស្តុតាងទាំងអស់ហ្នឹងគេថាជារឿង អានឹងអត់សូវលឺឯងបងប្អូនខ្ញុំទៅរកអាណាមួយទៀតសិនរៀងលឺជាងនឹងរៀងលឺជាងនឹង កុំឲ្យមានចំនួនរវាងព្រំដែននឹងបន្តទៅទៀតតែមេឯងអត់ដាក់ពាក្យបណ្ដឹងទៅតុលាការអន្តរជាតិ ICJ ទេគ្រាន់តែជូនដំណឹងឯតនេះកន្លែងហ្នឹងគ្រាន់តែជូនដំណឹងអញ្ចឹងគេមានភស្តុតាងអ្វីដើម្បីទៅណាផុតគៀន បងប្អូនហេតុអ្វីហ៊ុនសែនគ្រាន់តែបោកបញ្ឆោតបង្ហាញដល់មហាជនថាគេបានប្រឹងតាមការពិតអត់ប្រឹងទេអ្វីអ្វីនៅលើជួនជាអ្នកបញ្ជាជួនឲ្យប្តឹងគឺប្តឹងជួនអត់ឲ្យប្តឹងគឺហ៊ុនសែនមិនប្តឹងដាច់ខាតមូលហេតុអ្វីបានហ៊ុនសែនមិនប្តឹងបើកាលណាប្តឹងវាតេតងដល់យួន ព្រោះយួនវាលេបទឹកដីយើងដែរលូយួនវាយកទឹកដីយើងវាកាត់យកទឹកដីទន្ទ្រានទឹកដីយើងដែរគឺប្រទេសកម្ពុជាគ្រប់គ្រងដោយយួនយួនជាមេលើហ៊ុនសែនយួនមិនអោយហ៊ុនសែនប្តឹងបើប្តឹងវាតេតងនឹងយួនដែររឿងនឹងវាអញ្ចឹងបងប្អូនរឿងនឹងវាអញ្ចឹងហេតុអ្វីបានលោកមូនក្មួយប្រុសមូនពេជ្រនេះប្តឹង គឺវាខុសឆន្ទៈរបស់មេរបស់គេ គឺយួនវាមិនចង់ឲ្យប្តឹង ចឹងបានជាអាផៃបណៈវាចេញមកទាំងទៅទឹងទឹះវាជេរប្រមាថឲ្យខ្មែរមានកម្ដៅរោលរៀលជេរប្រចោប្រមាថអ្នកងាយវាពីពេញមកពិភពលោកគឺកន្លែងហ្នឹងវាអត់ត្រូវចិត្តវាតាមការពិតវាអត់ចង់ឲ្យមូនពេជ្រហ្នឹងប្តឹងទេវាខ្លាចតាក់ទងមេយួនរបស់វាហើយម្យ៉ាងទៀតវាចង់លុញពងលុញពងប្រជាជនថៃវាធ្វើអ្វីអ្វីវាហួសពេលវាស្ដាយក្រោយវាត្រូវបាត់បង់ជំរករបស់គណៈបកប្រឆាំងដែលវាធ្លាប់ដោះដូរដីធ្លីលុយកាក់អ្វីក៏ដោយយើងមើលអត់ដឹងយើងមើលអត់ឃើញអញ្ចឹងហើយវាត្រូវ lost everything គឺកាលណាសៀមប្រទេសសៀមក្តៅក្រហាយប្រឆាំងជាមួយវា OK អញ្ចឹងមានន័យថានៅប្រទេសខ្មែរយើងនឹងវាអស់ជំរកអ្វីសម្រាប់តែវាបញ្ជាឲ្យចាប់ចងគណៈបកប្រឆាំងព្រោះវាដឹងរួចហើយថាប្រទេសសៀមជាជំរករបស់គណៈបកប្រឆាំងខាងលោកសំរងស៊ីប្រឆាំងខ្មែរទាំងអស់ហ្នឹងវាអាចធ្វើផ្កវាអាចធ្វើភ្លៀងវាអាចចាប់ចងវាអាចធ្វើអ្វីបានទាំងអស់វាអាចជួលគេបាញ់សម្លាប់គឺវាបានទាំងអស់ឥឡូវវាអស់ហើយអស់ហើយលីងហ្នឹងហើយឥឡូវសៀមជាមួយចិនចាប់ដៃគ្នាឥឡូវកាត់មើលអាមេរិកកាំងជានយោបាយរបស់គេត្រូវដឹងនយោបាយរបស់គេអ្នកឯងធ្លាប់ដៀលអាគៀងអ្នកឯងធ្លាប់ស្អប់អាមេរិកកុំថាគេអត់ដឹងហ៊ុនសែន OK កុំថាអត់ដឹងឥឡូវហ៊ុនសែនកំពុងឆ្លេឆ្លាយកំពុងឆ្លេឆ្លាមែនទេហើយហ៊ុនសែនទឹកដល់ច្មោះហើយនឹងហើយអំពើបាបកម្មរបស់យើងណាវាដល់ពេលហើយ OK ប៉ុណ្ណឹងឯងបងប្អូនធ្វើតិចតួចប៉ុណ្ណឹងឯង។